ជំរាបសួរបាទបងប្អូនទាំងអស់គ្នាហែនសួរគឺជាអ្នកឯកទេសរលាកសន្លាក់ឆ្អឹងសាច់ដុំលើសជាតិអាស៊ីតបណ្ដឹងជាតិពុលអាក្រក់ចេញពីរាងកាយស្ពតឆ្អឹងពុកឆ្អឹងកប់សរសៃគៀបសរសៃជាពិសេសអ្នកដែលមានបញ្ហារលាកសន្លាក់រ៉ាំរ៉ៃគឺប្រកែមែនទែនបាទពីក្រុមហ៊ុន PC Dior របស់លោកអញ្ញាភូចាំងរិទ្ធបាទបាទលោកអញ្ញាឥឡូវនេះយើងរត់ដំណើរចាស់ចាស់ទាំង 25% ហើយលឺថាលោកអញ្ញាគឺព្រីបុកលោករហ័សរយប៉ាត់អត់ធ្វើបុករហ័សរយចូលថាលោកចាយអស់បុកអតិថិជនយើងបុកមកគាត់ណាយើងជួយចាញ់បានជួយ500រយបាទអឺនិយាយលេងមែនទេមែនឥឡូវដល់ម៉ោងអ្នកគាត់ទៅដល់ខ្ញុំសុខភាពឥឡូវខ្វះហែនសួរបានទេបាទខ្ញុំចាំមនុស្សសម្បត្តិជិះពោះក្នុងរឿងក្រៃហើយយកសិតជិះរយសាស្ត្រសម្រាប់យើងមានបញ្ហាដូចខ្ញុំរៀបរាប់ខ្ញុំភ្លេចតាក់ទងមកក្នុងភេកក្នុងភ្លើងឬមួយលេខទូរស័ព្ទ0